អំពូមីងថ្ងៃនេះថ្ងៃតំណេទៀតហើយគឺអូនរត់ចង់ស្ដាប់រឿងរឿងអីគេគោគោ4ក្បាលនឹងសត្វតោសត្វទាំងពីរហ្នឹងមួយណាសត្វដែលពូកែ តោ តោណាអូចឹងតើសាច់រឿងយ៉ាងម៉េចស្ដាប់ទៅអូខេចឹងរឿងមួយដំណើរថាមានសត្វតោនឹងមួយក្បាលធ្លាប់តែដើរស្វែងរកចំណីនៅទីវាលមួយដែលមានគោ4ក្បាលណារស់នៅចឹងតោនោះក៏បានព្យាយាមដេញប្រហារពួកគោទាំង4ហ្នឹងប៉ុន្តែពេលវាស្ទុះទៅចិត្តសត្វគោទាំង4ហ្នឹងក៏នាំគ្នាឈរនឹងឲ្យឈរជ្រោមនេះជា4ជ្រុងរួចបោលស្នែងហ្នឹងទៅរកតោហ្នឹងគឺរហូតធ្វើឲ្យតោហ្នឹងរបួសណាលុះដល់យូរប៉ុន្មានពួកសត្វគោហ្នឹងក៏កើតមានទំនាស់នឹងគ្នាបើទំនាស់អត់បែកបាក់ហ្នឹងហើយហើយក៏ពួកវាហ្នឹងក៏សម្រេចចិត្តបែងចែកនេះវាលស្មៅគ្នាស៊ីរៀងរៀងខ្លួនឃើញអត់អញ្ចឹងតោហ្នឹងឃើញឱកាសល្អហ្នឹងមកដល់វាក៏ទៅរកសត្វគោហ្នឹងនោះម្ដងមួយម្ដងមួយទីបំផុតពួកគោហ្នឹងក៏ក្លាយទៅជាចំណីរបស់តោទាំងអស់អញ្ចឹងសាច់រឿងហ្នឹងគឺចង់បង្ហាញពីតម្លៃសាមគ្គីណាអញ្ចឹងពេលនៅគោនឹងនៅជុំគ្នាគឺបង្កើតជាកម្លាំងសាមគ្គីមួយអញ្ចឹងតោនឹងធ្វើអ្វីក៏បានសម្រេចដែរចង់ស៊ីក៏ស៊ីអត់បានដែរប៉ុន្តែនៅពេលដែលគោនឹងបែងចែកព្រំដែនគ្នាស៊ីស្មៅហើយឱកាសល្អគឺតោនឹងក៏បានឱកាសសម្រាប់សត្វគោនឹងបានយ៉ាងងាយដោយសារអីដោយសារការបែងចែកការទាស់គ្នានឹងឲ្យធ្វើឲ្យបែកបាក់សាមគ្គីអញ្ចឹងបែកបាក់សាមគ្គីគឺស្លាប់គឺគោទាំង4ក្បាលនឹងក្លាយជាចំណីរបស់តោប៉ុន្តែបើមានការសាមគ្គីគឺសត្វតោនឹងមិនអាចធ្វើគោនឹងបានទេអញ្ចឹងយល់កូនណាអញ្ចឹងសាច់រឿងគឺកាលណាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់អញ្ចឹងអរគុណជំរាបលាអំពូមីងណាខុសទាស់ផ្លេចតាសូមគុំបកែប្រកាន់អញ្ចឹងរឿងនេះគឺមានគតិអប់រំប៉ុណ្